សួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំឆ្លើយសំណួរគ្នាយើងម្នាក់គាត់សួរថាតើពេលស្នើសុំ monetization ហ្នឹងពេលដែលយើងស្នើសុំហ្នឹងតើយើងគួរតែ upload video ដែរឬទេសំណួរនេះល្អមែនទែនណាហើយខ្ញុំក៏បានឆ្លើយ reply បានច្រើនដែរគឺថាសួរដែរណាក៏ប៉ុន្តែมันជាអ្វីទេព្រោះមិនបើគ្នាអត់បានមើល video ខ្ញុំជាប់រហូតអញ្ចឹងអត់ចេះដឹងទេបញ្ហាធ្ងន់ធ្ងរបំផុតគឺអ្នកដែល copy right video គឺមានបញ្ហាបើសិនបើយើង upload video ពេលដែលកំពុងតែស្នើសុំណាបើ video យើងមិនមែនជា original គឺអាចនឹងមានបញ្ហាមែនតើណាប៉ុន្តែចំពោះ video original video ដែលយើងនិយាយថាយើងធ្វើដោយខ្លួនឯងទាំងអស់ភ្លេងអីអីហ្នឹងគឺជារបស់យើងទាំងអស់ជាកម្មសិទ្ធិរបស់យើងទាំងអស់អានឹងគឺអត់បញ្ហាវិញទេណាអញ្ចឹងកាលណា YouTube ហេតុអីបានជា YouTube ប្រើរយៈពេល1ខែក្នុងការស្នើសុំហ្នឹងគឺដោយសារតែ YouTube ខ្វះបុគ្គលិកហើយណាមួយមនុស្សច្រើនស្នើសុំអញ្ចឹងគេទៅតែប្រើរយៈពេល1ខែហើយក្នុងរយៈពេល1ខែហ្នឹង YouTube វាមាន system មួយសម្រាប់ពីនិតមើល channel របស់យើងតើ channel របស់យើងហ្នឹងមានការ view មានការ post video អត់ដើម្បីឲ្យវាហ្នឹងសម្រាប់ចិត្តព្រោះថាមនុស្សជាអ្នកសម្រាប់ចិត្តអញ្ចឹងគេចាំមើលយើងថាតើយើងធ្វើយ៉ាងម៉េចចំពោះ channel របស់ខ្លួនឯងទោះបីជាក្នុងកលតិសាណាក៏ដោយគេមើលកន្លែងហ្នឹងថាតើយើងកំពុងតែ post video យើងកំពុងតែengage ខ្ញុំចំណាំនិយាយ engage ហ្នឹងគឺសំខាន់ណាស់សំខាន់ជាងអីទាំងអស់ engage people ហើយមួយទៀតមិនសំខាន់នេះលំដាប់ទី2engage ហ្នឹងលំដាប់ទី1គឺខ្ញុំធ្លាប់និយាយហើយ thumbnail អូខេអញ្ចឹងចម្លើយដែលខ្ញុំសុំឆ្លើយថ្ងៃនេះគឺខ្ញុំឆ្លើយធ្វើវីដេអូខ្លីទេពេលស្នើសុំ monetization ហ្នឹង upload video អ្នកនរគ្នាត្រូវតែព្យាយាម upload បើសិនជាអាច upload ដល់5 video ក្នុងមួយថ្ងៃកាន់តែល្អណាកាន់តែល្អហើយទៅ say keyword ទៅ say description ហ្នឹងឲ្យបានល្អផងណាបើសិនជាអត់បានមើលអត់ចេះទៅ say description ទេនៅពេលដែលយើងផុស upload video ហ្នឹងខ្ញុំ recommend ឲ្យចូលទៅក្នុងchannel របស់ខ្ញុំទៅហើយរមើលកន្លែងទៅ say description ហ្នឹងតើខ្ញុំមានបរិញ្ញាបត្រហើយអូខេអញ្ចឹងសូមឲ្យផុសវីដេអូឲ្យបានច្រើនកាន់តែល្អណាមួយថ្ងៃបើសិនអាចដល់10ក៏បានដែរហើយព្យាយាម share ព្យាយាមឲ្យផងទៅដើម្បីរែងវីដេអូរបស់យើងអូខេជួបគ្នាប៉ុណ្ណឹងណាជួបគ្នាឱកាសក្រោយបាយបាយប៊ំ